ព្រះសតីទី2សង្កេសង្កេតៈសោតបងសងជកដាក់ស្រៈអេហើយតមកសង្កេតៈសោតនេះឲ្យដាក់លេខ45ទំព័រទី2និងទំព័រទី3បងសិកដីនេះបើគាត់ចាស់ញាតញោមចេះចាំអំពីទីអកជណាទីដែលវិខោមិនគួរ ਨੇ មន្តតបិនបាទវិខោសាមណេរមើលគាត់តបិនបាទណាទិយអាគោចចហ្នឹងគឺបានដល់កលែងចឹង5ហ្នឹងបងកលែង15ចំណុចហ្នឹងដោយដល់ក្នុងប្រសូតនេះអញ្ចឹងអាសង្កេតៈសូតហ្នឹងបងអងត្រងសំដែងថាវិខោអ្នកប្រកបដោយធម៌5យ៉ាងសំបីតែអ្នកមានធម៌មិនកម្រើកករមែងត្រូវគេរង្គេះសង្ស័យថាជាវិខោអក្រក់ដែរឃើញទេ អាយិកអ្នកដែលមានធម៌មិនកម្រើកហ្នឹងគឺបានដល់ព្រះខៃណាស្របហ្នឹងកុំថាលាយប្រតិជនណាសំបីតែព្រះខៃណាស្របក៏ដោយក្នុងព្រះសោតនេះសំដែងពីរឿងអ្នកបួសណាញាតិញោមណាມັນມັນសំដែងពីក្រហាស់ទេអ្នកអសង្កេតតសោតនេះគឺសំដែងពីអ្នកបួសបងខុសសាមណែហ្នឹងມັນសំដែងតាកតងជាមួយក្រហាស់ទេបង ជាងការដែលជួបទៅកាន់តំបន់ឬក៏កលែងទាំង5យ៉ាងហ្នឹងសំបីតែប្រខៃណាស្រອບក៏ដោយក៏អ្នកដតីគេគេអាចតេះឌីលបានពាក្យថារង្គេះនេះរង្គេះនេះគឺស្មើនឹងការសង្ស័យហើយនឹងការពោលតោតេះឌីលណាពោលតោតេះឌីលដែលអ្នកដតីហ្នឹងគេគិតថា បុគ្គលណាកែចូលទៅកាន់តំបន់ហ្នឹងគឺມັນល្អទេជាមនុស្សມັນល្អទេអាហ្នឹងគឺកើតចាំងណាសំបីតែប្រខេណាស្របតែលោកអស់កិលេសក៏ដែរលោมันប្រព្រឹត្តអាក្រក់ទាំងទីចំពោះមុខទាំងទីកំបាំងមុខក៏ដែរប៉ុន្តែបើចូលទៅកាន់តំបន់ហាមឃាត់ទាំងអស់នោះអាហ្នឹងគឺគួរគេសង្ស័យគួរគេទេដៀបានណាខ្ញុំនៅថ្មប្រាប់ពីតំបន់ហាមឃាត់ប្រទីអកោចជ ទីមួយគឺជាតំបានស្ត្រីបេសចានៅចាំខ្ញុំណាស្ត្រីបេសចានៅស្ត្រីបេសចាគឺជាស្ត្រីដែលចិញ្ចឹមជីវិតដោយរូបសម្បររបស់ខ្លួនឯងណាក្នុងព្រះតកថាលោកប្រាប់ពៀថាអាស្រ័យរូបសម្បរចិញ្ចឹមជីវិតស្ត្រីបេសចា តែយើងប្រើពាក្យទៅលក់ខ្លួនដូចវាធន់ពេទហ្នឹងញាតខ្ញុំណាណ៎អញ្ចឹងក្មេងក៏ដូចចាស់ក៏គេស្គាល់ស្រីពេស្យាហ្នឹងសម័យណាក៏មានដែរញាតខ្ញុំសម័យបុពុត្រត្រាស់ដឹងក៏មានសម័យมันមានបុពុត្រត្រាស់ដឹងក៏មានសម័យដែលអឺជាសញ្ញាកັບកັບដែលសូនដែលគ្មានបុពុត្រត្រាស់ដឹងឬក៏គ្មានព្រះបជាកបុត្រត្រាស់ដឹងក៏ដែរក៏មាននេគ្នាដែររឿងស្រីពេស្យានៅសម័យណាក៏មានដែរណ៎ ដឹងបបិចិត្តហ្នឹងមិនមិនគួរចូលទៅកម្មទីនោះទេមិនគួរចូលទៅកាន់កលែងស្ត្រីបេសាហ្នឹងទេជាតំបន់ហាមឃាត់បងយើងនិយាយពីវិន័យរបស់ភិក្ខុសាមណែគឺប្រពុតប្រអងប្រងហាមមិនអោយចូលទៅទេចូលទៅអាចមានគ្រោះថ្នាក់ដល់ខ្លួនណាបងតំបន់ហ្នឹងហើយខ្ញុំនៅអាត្មានៅឃើញកាលពីឆ្នាំ era វាំងចំណាំ2002 2003ហ្នឹងបងកណ្ដោះលោកគ្រូអនុគមក្រុងស្ត្រីសុភ័ណ្ឌហ្នឹងលោកចាស់ដែរហើយពេលដែលលោកជួបធម្មអាត្មាហ្នឹងនិយាយពីរឿងធោវិន័យអញ្ចឹងទៅលោកនិយាយពីរឿងភិក្ខុសាមណេរដែលលោកត្បិនបាត់តំបនស្ត្រីពេសា ពីដើមនៅជីវ័តវត្តលោកហ្នឹងគឺមានតំបន់ស្ត្រីពេទ្យាច្រើនមែនតែនណាអាសម័យហ្នឹងខ្ញុំនៅសំបូរមែនតែន sob ថ្ងៃអស់ហើយតាមតាមតាមនឹងអត់មានទៀតទេគេឈូកចលអស់ណាផ្លៅក៏គេធ្វើថ្មីទៅគេបារីផ្លៅថ្មីទៅក៏គេឈូកចលអស់ទៅធ្វើផ្លៅទេសភ្លើងថ្មីក៏គេឈូកចលអស់ទៅហ្នឹងឯងពីដើមសំបូរណានៅចិត្តជីវ័តហ្នឹងដែរ ច <cjadi, ikke Ugh> ឹងទៅពិឃោសាមណេរខ្លះដែលលោកមិនមានសេចក្តីខ្មាសបាបណាគឺតែងតែតបិនបាបតើតាមផ្លូវហ្នឹងតាមតំបន់ស្រីពេស្យានៅហ្នឹងចឹងទៅលោកគ្រូអនុគមលោកតែងតែហៅមកអប់រំណាតែគំអុយតបិនបាបនៅតំបន់ហ្នឹងប្រមិនល្អទេគឺតំបន់ស្រីពេស្យាអញ្ចឹងប្រទៅកន្លែងណាដែលសំគួយឹងទៅតបិនបាបហ្នឹងហើយពិឃោឬក៏សាមណេរនៅឯហ្នឹងលោក លោកចុចចេះណាស់ញាតិញោមណាស់ជាបើយើងនិយាយតាមធម៌វិនិច្ឆ័យថាជាអ្នកប្រដៅក្រកិអ្នកប្រដៅក្រនោះហ្មេចគឺលោតតមកវិញណាស់លោតតមកវិញថាសំបីស្រីពេស្ឆាហ្នឹងក៏ចេះធ្វើបွန်ណត្តាវល់លោតតបិណ្ឌបាទហ្នឹងពួកស្រីស្រីហ្នឹងក៏ដាក់បាទដែរក៏មានលុយក៏មានអាហារអីបង្អែមចំអាប់អីក៏ដាក់បាទដែររបស់ឲ្យលោកថាពួកស្រីដែរហ្នឹងក៏ធ្វើបွန်ណត្តាចេះធ្វើបွန်ណត្តាលោតតបិណ្ឌបាទបាទដែរទៅ លោបមិនបានយល់ថ <gösterges 2> mm -hmm. <th> ាវិន័យគឺហាមមិនអោយចូលទៅកាន់តំបន់ត្រីពេស្យ៉ាទេជាទិយអកោចលោបមិនយល់អំពីវិន័យរបស់ខ្លួនឯងតតຫມົດថាស្រីពេស្យ៉ាក៏ជិតធ្វើប៉ុនដែរតាលោតត្បិនបាក់គេដាក់ដែរអាហ្នឹងគឺសត្វតែរឿងបដាវក្របងណាຫນ້າចំណុចទី1ហ្នឹងខ្លីតើចំណុចទី2គឺត្រាច់ទៅកន្លែង សត្រីមេម៉ាយណ៎សត្រីមេម៉ាយសត្រីមេម៉ាយនេះគឺញាតញោមស្គាល់ច្បាស់សត្រីដែលមានប្តីហើយស្លាប់ប្តីស្លាប់ចោលហ្នឹងហៅសត្រីមេម៉ាយហើយព្រឹកមិញលឺញាតញោមនិយាយថាអឺសត្រី ពេលប្តីលែងឬក៏ប្តីស្លាប់ចោលគេຫາស្ត្រីមេម៉ាយបើបរោះប្រពន្ធស្លាប់ចោលឬក៏លែងគេហ่าតបរោះពោះម៉ាយតែពោះទៀតបើបរោះពោះម៉ាយអញ្ចឹងផ្ទះរបស់ស្ត្រីមេម៉ាយក៏មិនគួរត្រាច់ទៅដូចគ្នាដែរណែចម្ពោះអឺសេចក្តីនេះខ្ញុំណាត់អាត្មាឆ្លឹបបានបន្ទយលរឿយៗដែរថា ទេសត្រីមេម៉ាយហ្នឹងគឺចង់និយាយអំពីសត្រីដែលនៅម្នាក់ឯងណាມັນសំដៅយកសត្រីដែលនៅគ្នាច្រានដូចជាមួយឪពុកម្តាយកាត់មេម៉ាយមិនប៉ុន្តែនៅជាមួយឪពុកម្តាយនៅជាមួយបងប្អូនអីចឹងទៅអាហ្នឹងគឺមិននិយាយទេគឺសំដៅយកសត្រីមេម៉ាយដែលគាត់នៅម្នាក់ឯងនៅដើះហ្នឹងណាបងມັນគួរទៅណាມັນគួរទៅកាន់ផ្ទះហ្នឹងទេណាដូចនេះ បកលណាតទៅថាបុថុជជនក៏ដោយសិក្ខបុគ្គលក៏ដោយអសិក្ខបុគ្គលក៏ដោយបើទៅកាន់ទេស្ត្រីមេម៉ាយឬក៏ត្រាច់ទៅក្លែងត្បន់ត្រីពេស្ឆាហ្នឹងគឺគេអាចទេឌីលបានគេអាចទេឌីគេដាក់នៅការសង្ស័យថាតើទៅទៅធ្វើអីមានទៅមានកំណត់មិនល្អដោយប្រការណាមួយចឹងទៅហើយទី3ហ្នឹងគឺត្រាច់ទៅកាន់ស umna ផ្ទះក្រមុំចាស់ណាផ្ទះក្រមុំចាស់ញាតញោមស្ត្រីក្រមុំចាស់ហ្នឹងក្រមុំសើកែចឹងទៅណានេះក៏សំដៅយកផ្ទះស្ត្រីក្រមុំចាស់ដែលនៅម្នាក់ឯងដែរណាมันសំដៅយកស្ត្រីក្រមុំចាស់នៅពູ່ពូម្ដាយបងប្អូនអីពេញចេះគឺអត់ទេគឺសំដៅយកស្ត្រីដែលជាក្រមុំចាស់សើកែនៅម្នាក់ឯងចឹងទៅมันគួរចូលតើទេហ្នឹងហើយដល់ទី4ហ្នឹងគឺត្រိုက်ទៅកាន់សំណាក់ mənuk tơi mənuk tơi នេះក so, like ៏មិនគួរចូលតើញាតិញោមអាហ្នឹងពាក្យហ្នឹងក៏ដូចជាមិនជាត្រូវអត្ថាធិប្បាយឲ្យច្រើនទេញាតិញោមអាចយល់ហើយមនុស្សខ្ទើយដូចយ៉ាង <Source> ម៉េចចរិតរបស់មនុស្សខ្ទើយវិញយ៉ាងណាអាហ្នឹងគឺញាតិញោមចាស់ចាស់ហ្នឹងយល់ច្បាស់ណាស់បងប្រហែលតើអញ្ចឹងអាចកើតอันตรายដែរហើយដល់ទី5ហ្នឹងគឺសំណាក់វិខោណី មិនពិខោណៃដែលនៅម្នាក់ឯងចឹងទៅណាបើពិខោណៃនៅពេញប្រវត្តហ្នឹងអាហ្នឹងអត់អីទេតែនៅម្នាក់ឯងក៏មិនបានដែរណាអញ្ចឹងកលែងទាំង5យ៉ាងហ្នឹងយត់ខ្ញុំពិខោសាមណែអង្គណាចូលទៅហ្នឹងគឺថាទាំងប្រតិជនក្តីសិក្ខបុគ្គលក្តីអាសិក្ខបុគ្គលក្តីគឺថាអឺគួគេរង្គេះបានហើយគេសង្ស័យគេសង្ស័យហ្នឹងឯងហ្នឹងគឺអឺ ក <chat> ្នុងវិន័យហៅតាអកោចចជាកលែងដែលមិនគួរចូលតើទេបងនឹងប្រសូតទី2ប៉ុណ្ណឹងទៅស ாங்க កតសោតហ្នឹងបងពពទី2ពពទី3ណាវាដល់លេខ45ហ្នឹងប្រសូតទី4អព្រសូតទី3ចរៈសោតវាដល់លេខ45ពពទី3បងចរៈសោតយើងពីចរដែលប្រកបដោយអង្គ5យ៉ាងដើម្បីកាត់ទី តែមកកាត់ទីតខ្លះប្លន់ធំខ្លះប្លន់ផ្ទះមួយខ្លះឆោចចាំផ្ទះអ្នកដំណើរតាមផ្លូវខ្លះចឹងទៅកាត់ទីតនេះកាត់ទីតកាត់កលែងទីតដូចជាកាត់លបងកាត់ជាជាងផ្ទះឬក៏កាត់អីអីដែលគេគេគេការពារទ្រព្យសម្បត្តិណាញាតញោមអានឹងកាត់ទីតកាត់ទីតហ្នឹងគឺ កាត់ទីកន្លែងនៃការពីត្រិបសម្បត្តិរបស់គេហ្នឹងហ្នឹងហើយហើយប្លន់ធំខ្លះនេះយើងនិយាយទៅសម័យដើមសាហាវៗចោលឲ្យ500នាក់ហ្នឹងទៅដល់ដងវងដែរណាចោល500នាក់មិនតិចឯងខ្ញុំស្ឹងតែស្មើមនុស្សមួយភូមិហ្នឹងណាហើយចូលទៅប្លន់អ្នកស្រុកហ្នឹងអ្នកស្រុករហូតដល់ភ័យខ្លាចមិនហ៊ាននៅផ្ទះទៀតក៏មានដែរណាព្រោះសម័យដើមហ្នឹងខ្លាំងណាស់សម័យ ពតកងបជននៅនឹងណែហើយសម័យនេះក៏មានដែរសម័យនេះមានឈុតធំធំចេញមកដល់ម្ដងម្ដងប្រើប្រទេសដែរញាតិខ្ញុំដូចនៅស្រុកខ្មែរយើងអីចឹងមានអីឈុតធំធំមួយចំនួនហ្នឹងគេប្រើជិះឡាន២៣គ្រឿងទៅប្លន់តនេគីឬក៏ទៅប្លន់ហាងមីហាងអីចឹងប្រដាប់ដោយអាវុធគ្រប់ដៃមិនធម្មតាទេញោមហ្នឹងគឺប្លន់ណាចូលប្លន់តែមានលួចទេណាហ្នឹងមិនមានលួចទេគឺប្លន់ណាលួចគេលួចរបៀប អាលាក់ខ្លួនពួនអត្តមាមិនអោយគេឃើញលប់លឹបលប់លឹបទៅលួចយករបស់ដែលគេមិនបានអោយដោយកែដោយវិជ្ជានឹងដោយមិនអោយគេឃើញអញ្ចឹងទៅណាតែរឿងប្លន់ហ្នឹងគឺចូលទៅទាំងថ្ងៃហ្មងនេះក៏ចូលទៅទាំងយប់ហ្នឹងគឺថាទៅចូលប្លន់បណ្ដោយអាហ្នឹងមិនមែនលួចទេអាហ្នឹងណ៎ហើយចោរហ្នឹងគឺអាជីពរបស់គេហើយអញ្ចឹងត្រូវអឺប្រកបដោយអង្គ5ដែរណា តែតាមមានអំណាចណែមានអំណាចក្នុងការប្លន់ហ្នឹងទី1គឺអាស្រ័យនៅកលែងនៅមិនរៀបស្មើទី2អាស្រ័យប្រៃល្បាតទី3អាស្រ័យជួនអ្នកមានកម្លាំងទី4ជាអ្នកសោកទ្របទី5ជាអ្នកត្រាច់ទៅតែម្នាក់ឯងអឺពាក្យនេះយើងធ្លាប់សិក្សាមកដូចជានៅក្នុងបិដកលេ44មានដែរគ្រាន់ថាដល់នោះយើងសម្ដែងពីអង្គ4នេះមានអង្គ5 អីពាក្យនោះក៏មានពញ្ញុលនៅក្នុងនេះស្រេចហើយខ្ញុំនៅអាត្មាមិនជាអត្ថាធិបាយឲ្យក្រើនទេដូចជារឿងអឺអ s រ័យទីមិនស្មើអីចឹងយើងអាយុលបានពាក្យថាទីមិនស្មើហ្នឹងគឺវាស្រួលពួនណាមានកលែងចង្ហុកឬក៏ស្ទឹងឬក៏ កលែងភ្នំឬក៏តំបន់ដែលមិនរៀបស្មើចឹងទៅពួកចរហ្នឹងគេគេស្រួលក្នុងការពួនសំងំដើម្បីលួច plon ដើម្បីស្ទៀកចាំផ្លៅនៅធ្វើដំណើរអីចឹងទៅណាហ្នឹងហើយហ្នឹងវាងាយដល់ការពួនសំងំរបស់ចៅហ្នឹងកលែងចៅធ្វើសកម្មភាពណាចឹងទៅផង ហ <test> ើយអាស្រ័យព្រៃលបាតណាព្រៃលបាតហ្នឹងគឺព្រៃរបស់របស់ព្រៃរបស់របស់ដែលមានអឺมันសំដៅយកព្រៃធំទេព្រៃលបាតយត់ញោមធ្លាប់នៅស្រុកខ្មែរយើងធ្លាប់នៅស្រុកស្រែស្រុកព្រៃហ្នឹងធ្លាប់ដឹងអាព្រៃលបាតលបាតហ្នឹងព្រៃរបស់របស់វាមិនជាស្ដក់ពេកมันជាឆ្លាស់ពេកទេហើយវានៅកណ្ដប់កណ្ដប់កណ្ដប់ចឹងទៅយើងថាព្រៃលបាតណាมันតន់ឆ្លាស់ទេហ្នឹងហើយ នៅតាមឆ្នេរស្ទឹងឬក៏នៅតាមដងព្រៃធំឬមួយក៏នៅតាមអឺគេថាដងព្រៃដែលគេកាត់ឆ្ការអស់ច្រើនហើយក៏ដោយតែវានៅមានព្រៃដែលដុះបន្តបន្តទៀតតើហ្នឹងគេហៅព្រៃលបាតដែរដូច្នេះចោលវាអាចបួនសម្ងំនៅតាមព្រៃលបាតហ្នឹងហើយធ្វើសកម្មភាពបានដោយងាយចឹងទៅ ហើយបានទី3ហ្នឹងនិយាយពីរឿងចោលដែលអាស្រ័យអ្នកធំនេះមានការអាងដូចជាអាងប្រជាឬក៏អាងនៅមហាមាតជាដើមចឹងទៅបងអញ្ចឹងมันអាចមាននរណាធ្វើអីគេកើតទេហើយដល់ទី4ហ្នឹងគឺសូសូត្របណាសូត្របណាលួចត្របសម្បត្តិគេឲ្យទៅសូអ្នកដែលមានអំណាចយកទៅសូប៉ាន់អីអាហ្នឹងគឺយើង ក្លឹបបានខើញញាតខ្ញុំជាពិសេសគឺសម័យបច្ចុប្បន្ននេះគឺមានសម្បោណាស់ណាលួចគេបានមកចែកគ្នាចែកអ្នកមានអំណាចចែកអ្នកមានអឺយថាការងារជារាជជាមន្ត្រីវាជាកាអញ្ចឹងទៅណាគេចែកគ្នាអញ្ចឹងទៅស្ងាត់ទៅអត់មានទៅចាប់ចោលណាបានទេណាចោលលួចមកគេមាន លួយយុទ្ធសពប៉ាន់អ្នកធ្វើការអញ្ចឹងទៅណាស៊ីសំណោអ adne ស៊ីសំណោហ្នឹងក៏ស៊ីសំណោតាមហ្នឹងទៅដូចខ្ញុំនិយាយបាញ់មិនថារឿងសោកប៉ាន់ហ្នឹងសម័យណាក៏មានត្រឹមត្រូវហើយព្រោះសម័យណាក៏មានដែរហើយដល់ទី5ហ្នឹងគឺចោតទៅតែម្នាក់ឯងហ្នឹងត្រាច់ទៅតែម្នាក់ឯងស្ងាត់ស្ងាត់លួយស្ងាត់ស្ងាត់លួយគេតែទៅតែម្នាក់ឯងអាហ្នឹងក៏ចោដែរ ហើយសេចក្តីនឹងព្រះអង្គក៏បានតំដែងផ្ទុយមកវិញមកតែចោអ្នកលួយត្រុតសម្បត្តិអ្នកដតីប្រកបអង្គ5យ៉ាងណាក៏ព្រះអង្គតំដែងផ្ទុយវិញមកថាមនុស្សវាខុសតម្លៃណ៎វិខោនៅក្នុងសាសនានេះប្រកបដោយអង្គ5 រំបីរាសាខ្លួនដែលកឹះរំលើងបំផ្លាញគុណធម៌ចោលមានន័យថាកឹះរំលើងបំផ្លាញគុណធម៌ចោលហ្នឹងគឺលោកអត់បានប្រព្រឹត្តប្រតិបត្តិធម៌បានបួសហើយបានបួសហើយណាបានបួសក្នុងពុទ្ធសាសនាហ្នឹងតើលោក អឺมันបានយកពេលវេលាហ្នឹងទៅសិក្សាទៅប្រព្រឹត្តប្រតិបត្តិធម៌ដើម្បីបានសម្រេចមគ្ផលក្នុងភេទជាអ្នកបុះហ្នឹងទេអញ្ចឹងវាស្មើគ្នានឹងជីរំលើងរឹសគុលឬក៏ថាកំចាត់គុណចោលអត់មានទៅចម្រើនរោគុណធម៌អីមកដាក់ក្នុងខ្លួនទេប្រកបធម៌5យ៉ាងហ្នឹងដែរទី1គឺអាស្រ័យកិរិយាมันស្មើទី2អាស្រ័យសេចក្តីយល់ឃើញសំញ្ញំ ទី3អសរ័យជុនមានកម្លាំងទី4សោកដោយទ្របទី5ត្រៃតើតើតើម្នាក់ឯងអញ្ចឹងទី1ហ្នឹងពាក្យថាកិរិយាមិនស្មើនេះគឺមានកាយកម្មមិនស្មើមានវិច័យកម្មមិនស្មើមានមនោកម្មមិនស្មើពាក្យថាមិនស្មើគឺមានអីប្រព្រឹត្តមិនល្អដោយកាយប្រព្រឹត្តមិនល្អដោយវាចាប្រព្រឹត្តមិនល្អដោយចិត្តហ្នឹងបើយើង មកយើងសិក្សានៅក្នុងអឺប្រសូតបេដលេខ22ក៏មានសម្ដែងណាស់ញាតខ្ញុំណានៅក្នុងអឺវេរញ្ញកៈសោតឬមួយក៏យើងសិក្សានៅក្នុងមៀងកលសោតសម្ដែង២គិរិយាប្រព្រឹត្តមិនស្មើនឹងប្រព្រឹត្តមិនស្មើដោយកាយគឺមាន3ទី1គឺសំឡាប់សត្វទី2លុយទ្រព្យអ្នកដីទី3ប្រកបក្នុងកាមប្រព្រឹត្តមិនស្មើដោយវាចាមាន4 ទីមួយនាយីកហកទី2នាយីញョញមកបែបអ្នកដតីទី3នាយីពាកសំដីអាក្រក់មានពាកជាជាដើមទី4នាយីពាកញョញហើយប្រព្រឹត្តមិនល្អមិនមិនស្ម័តឲ្យចិត្តមាន3ទី1សម្លឹងរំពេយត្របអ្នកដតីចង់បានត្របអ្នកដតីមកជារបស់ខ្លួនទី2ព្យាបាទកុំគួនអ្នកដតីទី3មានការយល់ខុសណាហ្នឹងຫາថាប្រព្រឹត្តមិនស្មើដោយចិត្តហ្នឹងណា ដូច្នេះការប្រព្រឹត្តមិនស្មើរបស់ពិខុនៅក្នុងសាសនានេះដោយកាយក៏ប្រព្រឹត្តមិនល្អមិនសង្រួមដោយវាចាក៏មិនល្អមិនសង្រួមដោយចិត្តក៏មិនល្អអាដឹងក៏ឈ្មោះថាជាការប្រព្រឹត្តមិនស្មើណាអញ្ចឹងវាន័យថាมันអាចចម្រើនកុសលធម៌បានឯងថាជីរំលើងឬកុលរបស់ខ្លួនឯងចោលកំចាត់គុណចោលហ្នឹងគឺมันអាចចម្រើនកុសលធម៌បានឯង ទីពីរចំណេះយល់សម្មញ្ញំយល់សម្មញ្ញំនេះគឺបានដល់ការយល់ខុសប្រកបដោយអន្តគិហេកាតិថិការយល់ខុសនៅក្នុងទីនេះមនរតពរនីអធកថាលុពនយល់បានដល់ការយល់ខុសពីរប្រការគឺសាសតតិថិមួយហើយនិងអុច្ឆេតិថិមួយបងសាសតតិថិយល់ឃើញទៅទៀងសត្វស្្លាប់ទៅក៏ទៀតមនុស្សស្្លាប់ទៅក៏មនុស្សទេវតាស្្លាប់ទៅក៏ទេវតា សត្វក្នុងអបាយភូមិអីស្លាប់ទៅក៏តាមអបាយភូមិហ្នឹងទៅឆ្កែឆ្មាស្លាប់ទៅក៏ឆ្កែឆ្មាជាដើមចឹងទៅអាហ្នឹងហៅថាសាសតតិតិថេណាយល់ឃើញថាទីងមានន័យថាសត្វស្លាប់ទៅក៏ទៀតស្លាប់ក៏យ៉ាងហ្នឹងក៏យ៉ាងនោះទៀតចឹងទៅហើយនឹងទី2គឺអុឆេតតិតិថេយល់ឃើញថាសត្វស្លាប់ទៅសូនលែងក៏ទៀតហ្នឹងហើយស្លាប់ទៅសូនលែងក៏ទៀតយ៉ាងហ្នឹងទៅអាហ្នឹងក៏យល់ខុសដែរបង ការយល់ខុសទាំងពីរនេះឯងដែរឲ្យឈ្មោះថាការយល់សម្មញ្ញំណែយល់សម្មញ្ញំជាអន្តគីហេកាទិដ្ឋិបើហើយអាស្រ័យជួនមានកម្លាំងហ្នឹងគឺអាស្រ័យស្ដេចឬក៏អាស្រ័យមហាមាត្យជាដើមឬក៏អាស្រ័យអ្នកមានអំណាចដល់ថ្ងៃសម្បូរប្រិទ្ធมันល្អហើយ앙앙ស្គល់អ្នក ធ្វើការងារធំអីចឹងទៅជាមន្ត្រីរដ្ឋាភិបាលឬក៏ជាអ្នកមានប័ណ្ណសាក់អីចឹងទៅក៏អាងណាស់មានអំណាចអាងណាស់មានយោស័កនឹងអីចឹងទៅក៏มันមានណានហៀនធ្វើអីដែរណាក៏បណ្ដែតបណ្ដោយឲ្យបកលបាបវិខោបាបនោះមកប្រឹតខូចតាមអង្គចិត្តចឹងទៅហ្នឹងក៏អាងណាស់អាងនេះធំហ្នឹងឯងហ្នឹងទី3ណាបង ខ <coughs> ្ល hmm. ែកៗយ៉ាងទៅណាឈប់បានច្រើនបន្តិចបងហើយទី4ហ្នឹងសូមានមានមានបច្ច័យបួនយកសូគេទៀតណារឿងសូប៉ាន់នេះគឺសម្បូរណាស់ខ្ញុំនរអាត្មាត្រាប់លើកមកហើយអ្នកខ្លះអស់លុយរាប់ម៉ឺនណាញញខោសាម៉ូនេខ្លះសូលុយអ្នកមានអំណាចសូលុយ ការងារលើថមនត្រីសងអីចឹងទៅណាធម្មតាប្រសងមានសាលាគន់ខេតមានសាលាអនុគន់ស្រុកក្រុងមានទីធម្មការខេតមានអឺគសួងធម្មការស្រុកក្រុងអីអញ្ចឹងទៅយកប្រព្រឹត្តមិនល្អហើយយកលុយទៅសោកគេទៀតចូលដល់មន្ត្រីសងឬក៏នទីធម្មការជាដើមអញ្ចឹងទៅនោះមានអញ្ចឹងទៀតបងអញ្ចឹងទៅគេកាពីឲ្យ អឺគេកាពីឲ្យហើយក៏នៅប្រព្រឹត្តធ្វើបាបទៀតទៅហ្នឹងហើយហើយកលែងខ្លះក៏សោកហើយនៅតែមិនកាពីបានទៀតដោយសារតែកំហុសរបស់ធំពេកទៀតទៅក៏មិនអាចនៅបានក៏មានដែរឃើញទេអាហ្នឹងសោកអានេះសោកដោយបច្ច័យ4គឺសោកដោយលុយនិយាយត្រង់ទៅណែហើយ ចំណុចទី5ហ្នឹងគឺត្រាច់ទៅតែម្ដងឯងត្រាច់ទៅតែម្ដងឯងហ្នឹងគឺចូលទៅកាន់ត្រកូលទាំងឡាយក្នុងជនបទរមែងបានលៀបណាវាខុសបាបទៅតែទៅត្រះឯងយ៉ាងនឹងឯងអឺពាក្យនេះយើងអាចនិយាយបានថាត្រាច់ទៅដើម្បីស្វែងរកលៀបសក្ការៈទៅតាម ស្រុកនិកមចនបត្តិនេនីអញ្ចឹងទៅมันមានឱកាសมันមានពេលវេលាអីសម្រាប់សិក្សារៀនសូត្របទអីជាដើមនោះទេអញ្ចឹងសរុបសេចក្តីមកវិខោដែលប្រកបដោយធម៌5យ៉ាងដោយអង្គ5យ៉ាងហៅថាវិខោបាបដែរញ៉ាំញ៉ាំណាហៅថាវិខោបាបដែរបងណាដូចចរប្រកបដោយអង្គ5ព្រឹទ្ធធ្វើអំពើអាក្រក់អញ្ចឹងហ្នឹងគឺប្រសោធិទីទី3បង